Yes, we've been training in the US since about January. ពួកយើងបានចាប់ផ្ដើមហ្វឹកហាត់តាំងពីខែមករាមកម្ល៉េះខ្ញុំបានចូលរួមប្រឡូកលេងកីឡាបាល់ទះប្រមាណ8ឆ្នាំហើយប៉ុន្តែចំពោះកីឡាបាល់ទះលើឆ្នេរខ្សាច់ខ្ញុំទើបចាប់ផ្ដើមហ្វឹកហាត់កាលពីខែមករាកន្លងទៅការដែលខ្ញុំសម្រេចចិត្តចូលរួមប្រកួតតំណាងឲ្យកម្ពុជាដោយសារវាតំណាងដល់ស្រុកកំណើតឪពុកម្ដាយរបស់ខ្ញុំហើយខ្ញុំពិតជាមានមោទនភាពណាស់ចំពោះភាពជាតំណាងកម្ពុជាក៏ដូចជាការខិតខំរបស់កម្ពុជាដែលបាននាំរូបខ្ញុំមកចូលរួមប្រកួតនេះពេលនេះខ្ញុំពិតជាស្ញប់ស្ញែងចំពោះកម្ពុជាក្នុងការផ្តល់ឱកាសដល់កីឡាករវ័យក្មេងជាច្រើនបានចូលរួមប្រកួតនេះក៏ជាការលើកទឹកចិត្តដល់អត្តពលិកនារីឲ្យចូលរួមកីឡានេះបានកាន់តែច្រើនខ្ញុំសង្ឃឹមថាការប្រកួតរបស់ពួកយើងក្លាយជាការបំផុសស្មារតីអត្តពលិកនារីកម្ពុជាឲ្យចូលរួមកីឡាបាល់ទះលើឆ្នេរខ្សាច់បន្ថែមទៀតឈ្មោះ Sabrina Jinda ទូចមានអាយុ25ឆ្នាំឪពុកម្ដាយជាជនជាតិខ្មែរសម្រាប់ខ្ញុំមិនខុសអ្វីនឹងគាត់បានលើកឡើងនោះទេខ្ញុំមកពីអាមេរិកដើម្បីតំណាងឲ្យកម្ពុជាក្នុងគោលបំណងបង្ហាញដល់អត្តពលិកនារីកម្ពុជាគឺអ្នកអាចធ្វើបានគ្រប់កីឡាដែលអ្នកប៉ងប្រាថ្នាខ្ញុំសម្រាប់ចិត្តចូលរួមប្រកួតព្រោះខ្ញុំជាអ្នកស្រឡាញ់បាល់ទះហើយខ្ញុំមានសមត្ថភាពគ្រប់គ្រាន់អាចប្រកួតប្រជែងជាមួយប្រទេសដទៃហេតុនេះហើយទើបខ្ញុំមកកម្ពុជាហើយខ្ញុំសង្ឃឹមថានឹងឈ្នះមេដាយមាសជូនជាតិការប្រកួតលើកនេះជាព្រឹត្តិការណ៍ធំសម្រាប់ខ្ញុំប៉ុន្តែខ្ញុំក៏មានការព្រួយបារម្ភខ្លាំងប៉ុន្តែខ្ញុំបានដាក់គោលដៅថានឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីបានមេដាយជូនជាតិ We will aim for the medal.